ô ô hoàn hồn đây nó đại ô hay à trứt đấy trời lôi cai phậu pe cõi với nó tầm miến với nó cặp hỏngจะไม่ได้ส่วงปตาคณีเตียไว้ทยมนึงนะอะไรนี่แค่ปรางไงให้tựก็ริงค่าได้ไงมุนเคยวิดีโอยมจัดไตรทางไกลเตียไม่นอดอะไรนี่มอบเตียมีอะจะเตียมียมกดเมียนสระในข้างกร้อยให้ก็กดทั่วไตรในจุดแห่งปนดอลใครเดินนี้กับไปtựก็เมียนสระโจดแต่ปแต่กดปแกน่ะก็ทำโจดมาดองให้สาบเตี้ยโจดเตี้ยสาบเตี้ยไม่ชนะแกทั่วแต่มาดองแล้วก็ปีดองนั่นแต่บ้านนี้ก็ทั่วแต่มาดองแต่ปึงแต่เราตึกเพลียงแต่เมียยมก็ทั่วมันดองเมียไม่ชนะไม่ชนะทั่วใบดองปนได้เลือดทั่วไตรไม่ชนะใบดองนั่นแต่บ้านนี้นะบ้านแต่บ้านเซ็งพายจะไอใบดองมันแต่บ้านนี้คือก็ทั่วบ้านแต่ก็ไม่ได้ไอที่ใบดองให้แสดงก็มันทอมได้แต่เปียงตัวมวยได้แต่โฮบัดเอาแต่ปนมาไม่ชนะทั่วใบดองให้นิสระสระนี่มีไตรต้องปนยำเดิมมาเคยไตรให้ไตรนี่ไตรอัดมีกีมีไอ้ตีมันมาเคยอะไรยานี่ไตรยังปนรู้ให้นะแต่เมื่อแต่จะlàmแต่ได้ดอกไม่เอาแต่ไตรอันนี้งบบาดเติมนึงสลับงบปรึกไม่เนี่ยเนี่ยอย่างคลานางนึงเกิมเนี่ยคลางบเวียโรดเมาคนไอ้โอ้การยำตุยแมงโจลูไตรแดงนั่นพวกอุ้มปนโอ้ยจับให้เชียมเล่มละหามตนอตื่นเรียนี่การทำหน้าเพลินนี่ตัวตึงจะต้องเปเด็บบัดตัวตึกเวียตุงจะต้องไตรวิโจลปนแต่จับบ้านคล้าหายไปมุนเมนอะไรแต่เปยังตุงจะได้แต่ยังปลาไตรนะมงโดยยังแจมมีแต่เป็นยังตระกาโฮบจะยังมาจับยังมาสลอแต่โอ้เคยได้กระปากเพียงตรุลเคยได้โอ้ด่าได้เยอะตัวตรุลนี่นี่ของปอนนี่เมนไตรน่ะนี่กระรำดิโด่งแข่งโด่งโอ้สบายจับหมดอะเตาตรุดบ้านอากระเพลียงกระเมียนอัดกระเพลียงกระเมียนนี่ในแต่ชวนท่านเนี่ยรู้แต่มันเคยมีบ้านไตรนะมวยซะไม่บ้านเนี่ยตัวมั้นี่หนูเคยเกิมมันจับแต่ใบบัวมั้งมาสลอบัดcái nàn đấy đã tao vóp đầy mồm đấy này nè giờ trăng khơi mẹ ní này hoàn hồn đây nó đại khơi à trứt đấy nô thế nào cho trứt tao nó bạt sầu bớt anh này không ai bớt tao nó này nó hoàn lột mà này anh lột tao nó vì trong polจับบ้านเตะบ้าตอนนั้นเหรอ no อ๋อไปตาคนเวียเยอะมาวินเดียดนี่ตาข้างนอกใหญ่ยองเห็นจับบ้านอ่ะมวยติตอนนั้นบ้านทอมดินะmìnhตาบาดนี่คนกลางนี่จะอันมวยบาดน้องบ้าตอนนั้นมีอะไรจุดเราจะจับไตรสวยจังมีมีcái tranh chị này để bàn chập bàn để nè cành miền đặc trào thì thế nào vậy nhom chập đại bà này thế nào vậy nè khơi tự cuôi như này là trời mà đang bơi nhưng mà chập anh ấy vậy rồi
ត្រីចេះលោឆ្ងាញ់វាធំជាតិ ចាដាក់ជាតិnàyឆ្ងាញ់ត្រីឡត្រីផ្សារមានឯណាមានដាក់ទៅស្អុយទឹកបលដែលមានណាបានហូបត្រីស្រះចេះយកមកសឡអីវាសឡអីទេនេះមកឃើញត្រីអត់ស្រក់ទឹកមាត់អត់ឃើញត្រីនេះស្ដាយអានេះងាប់តែអត់អីទេអាំងកើនមានចាជ្រក់ស្វាយត្រូវហើយនេះអាំងបានជ្រក់ស្វាយបដ ாய் ទៅស្វាយនៅជិតផ្ទះស្រេចអស់ហើយមកសឡហើយនេះអានៅក្នុងនេះនៅនេះមានជីចិនរៅឲ្យវាជ្រៅហ៎ពោះតាជីឲ្យជ្រៅមិនឲ្យត្រីនៅឆ្នាំក្រោយច្រើនទៀតនោះចិត្តជើងមានអីនោះឃើញខ្នងគូត្រីដៃរឹងមកសឡកគោសឡអីត្រីលយកាយផោពេលក្រោយវានៅតែមានវានៅកប់ផុងហ្នឹងទួយដែរនេះថ្ងៃមុនខ្ញុំទៅចិត្តក្រោយផ្ទះជាមួយម៉ែបានមកសឡអត់ដែរទៅយកមកមានបានហូបឯណាចេបនឹងស្រះនេះធំណាស់នេះអាយ៉ាយូទៅវាអត់ស្គមទេមាអានេះមកសឡមកពេលហើយនេះជិបស្បែកជើងនេះហើយជិត1គីឡូបានហើយមាមកពេលអានេះយកទៅហូបភ្លាមអានេះយកទៅដែរស្ដាយអានេះវាលោតចេញមកស្អែកនេះបើអត់បានមើលទេច្បាស់ចាំមានអានេះលោតមកនេះហើយមាchú mẹ vô từ thơm hộp này vô rồi con mìa ban mà sẽ lo mà pil làm sao này phải đòi đó ấy da lụt đầy ạ cho mẹ là một tiền này một tiền mẹ nhau mà cần là bự đai ở đây nó xì mẹ mơ là một để phum đi miên nam miên là một thì khơi nhận này là một sọt tập play của ôi thơm mà chi sọt sọt bên kia mi vậy thì mơ play thì chỉ còn cất đâm ấy cất được cất play đây mi nhau mà tiếp mẹ vai nơi tiếp cất đây phải ủa mà chẳng con như này mơ mà chẳng con bên chắc mà này mơ là một rồi mà chẳng con mới bầm môi bọn nó không mụ nó phong bôi sao tập lại hay cất ba cái tạ đam tem sơ hộp thì hai này đã chết đam ní cái thằng đây chụp bạch nè mưa play là một này ní sao mưa ban mà chẳng ca vậy mơ hay sao muốn khởi vậy lo nè sài đến cái thà buồn tay khơi nhắm đờ nè sài mượn tiền chăm bên nâng hay sài nó mới chăm thuộc bay đòn buồn chăm bay đón này nó từ bọt nên na để thưa sài mà chăm bay đòn tập pi đó thưa mình bàn phòng là sai dân pưng từ lời tự liềnแต่กัดmiền sài tập bèn mùi ní phở ăn bay đònกัดbom tức đã phongไปchạy cái tê nòng buồn hay ban thưa mình chăm bay đòn ban mà hộp sưu đấy rồi sài và sơ thông màกัดmiền côn trao cho đây này mơ từ khang nó cứ ngập ở hỏi sài ấy cái trăngแต่นั่นนี่คืออะไรยมจำติดกัดซาไปยมทอดตั้งห้าอุ้ยบางปนตันได้นั่นไงปนเบอร์เมียกัดโจดเมียบ่ยมให้กัดโจดใหญ่ตื้อโดยสมัยแล้วเนี่ยกรมรอเมียเนี่ยโจดอะพี่จันกี่ปลามาสินแต่กัดน่าจะโจดแต่ซาเวตุยได้ของปนให้มือติดมือตะกดโดยจำนับดอลลาร์โดยจุ่มนี้ชวับให้
ហើយអ្វីដែលខ្ញុំសួរគាត់ហ្នឹងគាត់ថាអានេះវាបញ្ហាតែពីរទេទីមួយកដោសត្វកដោណាវាមកពឹមជូនស្រូវជូនអីទៅហើយទីពីរគឺចាបសត្វចាបនេះបងប្អូនយើងគិតថាសំណោះវាកូនចាបមួយតែប៉ុណ្្នឹងមេដៃមេជើងនេះប៉ុន្តែចុះមកព្រូមកតែ5 6ថ្ងៃឃើញបងប្អូនអស់លីងអញ្ចឹងហើយបញ្ហាតែពីរនឹងទេអញ្ចឹងម្ចាស់ខំប្រឹងច្រូតឲ្យទឿនចាបទឿនកដោកុំឲ្យកដោនឹងចាប់ស៊ីទឿននឹងបងប្អូនឥឡូវជឿមិនជឿខ្ញុំមកខ្ញុំដើរមកបង្ហាញបងប្អូនឃើញថាវាមិននេះមកមើលចាប់ស៊ីនេះបើសិនយើងអត់ច្រូតអត់ទឿនទេគឺអស់ហើយនេះឃើញអត់មានគួរស្រូវទេមានតែជ្រាំងនេះមើលអត់មានទេណាតែបើមើលដើមផ្សេងគឺចង្កមផ្លែល្អស្រូវផ្លែល្អហើយអង្គក៏ឆ្ងាញ់ទៀតប៉ុន្តែមើលកន្លែងចាប់ស៊ីគឺថាអត់មានទេកណ្ដោនឹងចាប់ពេលមកស៊ីអស់ពេលខ្លះគឺទាំងសំណោះវាកូនចាប់ទូចប្រពន្ធម្រាមដៃមេជើងឲ្យវាស៊ីទៅវាអស់ប្រមាណទេកុំថាឡើយតែមកហ្វូងវា50 60ចាប់នេះបងប្អូនអស់លីងបងប្អូនធ្លាប់ច្រូតអញ្ចេះអត់ធ្លាប់បាត់ពិសោធន៍ច្រូតអញ្ចឹងដូចពីខ្ញុំកាក់មុនក៏ច្រូតដូចតែគ្នាដែរនឹងចេះច្រូតជាអីដែរតែឥឡូវគឺថាអត់ដែរច្រូតដែរតង់ពងតគ្នាឥឡូវនេះខ្ញុំយកត្រីទៅធ្វើម្ហូបឲ្យម៉ែហើយសូមមើលត្រីរបស់ខ្ញុំនេះចាប់វិញមីគាត់ជួយចាប់នេះឃើញបងប្អូនហើយឥឡូវនេះខ្ញុំយកត្រីទៅលាងសិនហើយត្រូវបកាត់ភ្លើងអាំងវាធ្វើជ្រក់ស្វាយប្រហែលជាឆ្ងាញ់បងប្អូនឥឡូវតែខ្ញុំទៅលាងត្រីសិនអូនៅមានច្រកទៀតបាយរត់ថ្ងៃហ៎ត្រីនេះរស់ហើយណាបងប្អូនដាក់មកគឺថារត់ពេញនេះឯងតែខ្ញុំមានបច្ចេកទេសវាបងប្អូនកុំមើលអានេះគេហៅថាបច្ចេកទេសកាច់កបងប្អូននៅស្រុកស្រែបើអត់ចេះធ្វើអញ្ចេះតែអត់មានណាមកធ្វើត្រីយើងលក់តាមផ្សារទំនើបដូចនៅក្រុងទេបងប្អូនត្រីក៏ត្រូវតែធ្វើត្រូវតែចាប់ត្រូវតែអីខ្លួនឯងទាំងអស់ហ្នឹងនៅទីក្រុងយើងមានត្រីលក់ស្រាប់ចឹងណាបងប្អូនមានត្រីគេលក់គេធ្វើឲ្យយើងស្រួលនៅនេះអត់ទេនេះបងប្អូនមើលគឺថាយើងត្រូវចេះធ្វើត្រីមើលត្រីក្រឃើញក៏ស្រក់ទៅមើលអត់បងប្អូនអាយ៉ាងន់ឃើញត្រីហើយមិនដែរស្រក់ទៅមើលអត់ឃើញត្រីនេះកាត់សំណោះអត់ហ៊ានប្រហែលជាមានអ្នកខ្លះគិតថាណិតវាអត់ហ៊ានវាយវាតែបើអត់ណិតវាមិនបងប្អូនខ្ញុំអត់មានឲ្យហូបដែរណាស្រួលទេនៅក្រុងអត់មកពិបាកអញ្ចឹងទេត្រីគឺថាគេធ្វើឲ្យយើងស្រេចស្អាតបងប្អូនហើយខ្ញុំអត់សូវចេះធ្វើត្រីទេច្បាស់ខ្ញុំបងប្អូនថាដឹងញ៉ាំមិនទេអ្នកគ្រូបើមិនញ៉ាំអីបងប្អូននៅស្រុកស្រែបើយើងអត់ស៊ីវាទេក៏សัตว์ស៊ីវាដែរសัตว์ចាសัตว์ស្អីគេសัตว์កកសัตว์អីហ្នឹងណាអូខេឥឡូវដល់ពេលលាងត្រីយ៉ាអូអានេះអត់ទាន់នេះបើសិនណាមានបន្លែនេះផ្សំគ្នាបានតែវាទូចពេកទៅយើងពិបាកស្លអូអានេះឲ្យខ្ញុំធ្វើយូរបងប្អូននេះយើងលាងវាស្អាតណាលាងផុសចេញណានេះប្រើច្រាសហើយនឹងសាប៊ូយ៉ាម៉ែសួរថាមិនអើយកប៉ៅអើយលាងត្រីហើយនៅស្អាតអត់កូនញីអត់ស្អាតមិនម៉ែមើលកញ្ចប់ស្ប៊ូនៅចិត្តណានេះប្រម៉ូទស្ប៊ូឲ្យគេទៀតនេះស្ប៊ូលាងត្រីនិយាយលេងណាបងខ្ញុំមានបានដាក់ស្ប៊ូណាទីច្រឡំល្បីមកសហរដ្ឋអាមេរិកអ្នកគ្រូយកស្ប៊ូម្សៅមកលាងត្រីឥឡូវខ្ញុំលាងត្រីហើយទៅរៀបចំបេះស្វាយបែបអីសិនណាបងប្អូនអរគ្នាឥឡូវចំយេសងំអូខេនេះបងប្អូនត្រីទូចទេ
ចឹងខ្ញុំជម្រាបលាបងប្អូនប៉ុណ្ណឹងឯងខ្ញុំដាក់ស្ប៊ូដាក់អីលាងត្រីបញ្ចប់សិនអរគុណច្រើនជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អដូចខ្ញុំដែរជម្រាបលាបងប្អូន